ភាគីខាងណាផ្ទុះអាវុធមុន សម្តេចធិបតី ហ៊ុន ម៉ាណែត ចង់ឱ្យអាមេរិក និងម៉ាឡេស៊ីផ្ទៀងផ្ទាត់ជាមួយរូបភាពផ្កាយរណប តាមរយៈការសន្ទនាទូរស័ព្ទជាមួយលោក ដូណាល់ ត្រាំ ប្រធានាធិបតីអាមេរិក និងលោក អាន់វ៉ា អ៊ីប្រាហ៊ីម នាយករដ្ឋមន្ត្រីម៉ាឡេស៊ី សម្តេចធិបតី ហ៊ុន ម៉ាណែត បានលើកឡើងថា ចំពោះហេតុការណ៍បាញ់ប្រហារនៅរសៀលថ្ងៃទី ៧ ខែធ្នូ ឆ្នាំ ២០២៥ ដែលបានបណ្តាលឱ្យមានការផ្ទុះការប្រយុទ្ធជាថ្មីរវាងប្រទេសទាំងពីរ សម្តេចបានផ្តល់យោបល់ថា កងទ័ព ឬស្ថាប័នជំនាញរបស់សហរដ្ឋអាមេរិក និងប្រទេសម៉ាឡេស៊ី អាចប្រើសមត្ថភាពប្រមូលព័ត៌មានរបស់ពួកគេ ដូចជារូបភាពផ្កាយរណបដែលបានថតអំឡុងពេលនោះ និងក្រោយពេលនោះរយៈពេល ២៤ ម៉ោង ដើម្បីផ្ទៀងផ្ទាត់ថា តើភាគីខាងណាជាអ្នកបាញ់មុន។ សម្តេចធិបតីបានបញ្ជាក់ថា វិធីសាស្ត្រនេះអាចជាវិធីសាស្ត្រងាយស្រួល និងមានតម្លាភាពបំផុតក្នុងការផ្ទៀងផ្ទាត់ហេតុការណ៍នេះ។ កម្ពុជាត្រៀមខ្លួនសហការក្នុងករណីមានតម្រូវការ ទន្ទឹមនឹងនេះ សម្តេចធិបតីក៏បានថ្លែងអំណរគុណដល់លោកទាំងពីរចំពោះការខិតខំប្រឹងប្រែងជាបន្តបន្ទាប់សំដៅដល់សម្រេចឱ្យបាននូវសន្តិភាពយូរអង្វែងរវាងកម្ពុជានិងថៃ។ កម្ពុជាតែងតែប្រកាន់ខ្ជាប់នូវជំហរក្នុងការស្វែងរកការដោះស្រាយជម្លោះដោយសន្តិវិធីស្របតាមស្មារតីនៃសេចក្តីថ្លែងការណ៍រួមទីក្រុងគាឡាឡាំពួរ។